សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្រ័យនៅលើពិភពលោកទាំងមូលបានប្រទានហាមកផែនដីសម្រាប់ទុំគុំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបុត្រព្រះអង្គ